ផឹកអត់ មកក្តៅមែនតែប្រាប់ថាអញមិនចេះផឹកមិនចេះផឹកអញនៅតែបបួលអញចេះអញចេះត្រង់នេះ អេតិចតិចតិច អញ ណែមានរឿងអីទៅបានទៅវាយគេហ្នឹង នេះពួកអាឆៃនេះនឹងនិយាយតែតែមនុស្សអត់ចេះផឹកអត់ចេះផឹកអីវានៅតែបបួលផឹករហូតបែ រកវិញខ្ញុំយកវិញវិញខ្ញុំប៉ែ គេហៅទៅផឹងទៅរកវាយគេដែរ វានិយាយតែម៉ែមើលវានិយាយតែមនុស្សអត់ចេះផឹកគេតែវាមកឌឺដងឌឺដង ហើយទៅកូនឯងនិយាយស្រួលបួនឲ្យវិញទៅទេ ស្រួលបួនខ្ញុំនិយាយប្រាប់ប្រមាណដងហើយខ្ញុំដើរកាត់ផ្ទះវាអញ្ចឹងវាហៅអេផឹកអត់ផឹកមើលថាអត់ចេះផឹកអត់ចេះផឹកនិយាយដែរដែរ ហើយរឿងបណ្ណាមានអំពើហិង្សា ហ្នឹងហើយពងសាយ មិនចេះផឹកអត់ទេ ហ្នឹងហើយ តែវាហៅតែដែរពេកខ្ញុំខឹងម៉ែខ្ញុំខឹងវាត្រង់វាហៅ តែផឹកអត់តែផឹកអត់ ថាអត់ចេះផឹកទេ បាទណាកុំទៅវាយក៏រឿងតិចតួចទេ ហើយថ្ងៃក្រោយទៅហៅអញផឹកឲ្យមកប៉ែ ក្រៅរឿងតិចតួចរកវិញខ្ញុំ មានរវល់ទេកុំប្រកាន់កូនខ្ញុំព្រោះអានេះអត់បានទេព្រោះវាអត់ចេះផឹកទេ ឥឡូវអមឯងសួរវាម្ដងទេផឹកអត់ កាច់យកនេះវិញ ទេប្តីវាកាត់ស៊ីវាក៏គេបបួលផឹកក៏ខឹងគេដែរ អើបើគាត់មិនចេះផឹកហងពួកនោះមកបបួលរាល់ថ្ងៃអាមនុស្សមិនចេះផឹកផង អូចាំមកបរៀនប្តីខ្លួនឯងឲ្យចេះផឹកមកប្តីអញផឹកពីនេះអញមួយថ្ងៃវាស់វាស់ល្ងាចស្លប់វាស់ល្ងាចហ្មង បើបរៀនហើយបើតែមកកំប៉ុងស្លាប់មកកំប៉ុងស្លាប់ចឹងមិនដូចអញណាអញមួយថ្ងៃនោះផឹករហូតដល់តល់ភ្លឺក៏ អើបរៀនដំបូងវាអញ្ចឹងឯងទៅផឹកយូរយូរទៅវាសាំមកចេះហើយ មួយឆ្នាំហើយអញបរៀនមកកំប៉ុងស្លាប់មកកំប៉ុងស្លាប់មិនដឹងជាការស្អីដឹងរោគកាពះស្អីមិនចេះផឹកដូចគេសោះអាបានប្តីមិនចេះផឹកចឹងដឹងចឹងលេងចោលអត់យកហ្មងយីមែន អើយមកប្តីអញអូយត្រូវដៃត្រូវជើគ្នាហ្មងប្តីប្រពន្ធអញស្វងវាស់វាស់ល្ងាចហ្មង អឺ ហើយចោតដៃវានោះវាកាន់ស្អីវា អាហ្នឹងហ៎អាហ្នឹង sunscreen Yes Com ដែលជាប្រភេទលេការពារកម្ដៅថ្ងៃដែលការពារបានរហូត24ម៉ោងហើយមាន SPF 50បូកដែលលាបទៅជួយធ្វើឲ្យស្បែកមុខយើងសភ្លឺហើយ make up ឆាប់ចូលហ្មងហើយមកពីក្រុមហ៊ុន GT KM Govery មានលក់គ្រប់ទីផ្សារងាយស្រួលរកទិញឯងគ្រាន់តែហែងបង្ហាញអានេះគេមើលទៅគេដឹងថាហ្នឹង Yes Com ហ្មង អើលើក្រោយបរៀនប្តីផឹកអញប្រាប់ ដឹងហើយ